ចាសសូមអនុញ្ញាតស្វាគមន៍ចាសមកកាន់វគ្គជាបន្តចានៅក្នុងវគ្គនេះយើងឃើញថាយើងនឹងបានជួបជាមួយនឹងក្រុមកំប្លែងរបស់ផ្ទះលោកតានៅបងណាចាសហើយមុននឹងជួបនឹងក្រុមកំប្លែងនោះពីកម្មវិធីផ្ទះលោកតាក៏សូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភគឺរឿងកំប្លែងនៅក្នុងសប្តាហ៍នេះមិនដឹងជារឿងអីទេខ្ញុំបាទក៏មិនទាន់ដឹងដែរចាសសម្រាប់នេះខ្ញុំកានីសាចាសសូមថ្លែងអរគុណដល់ហាងម៉ៃចាស់ដែលតែងតែផ
ហើយរីកគុណស្ថាបនាយើងខ្ញុំគឺខ្ញុំរីករាយនឹងទទួលយកហើយក៏ជូនពរបងប្អូនទាំងអស់ឲ្យសុខសប្បាយរដូវកាលមកដល់ទៀតហើយបើសិនជាបងប្អូនត្រូវការសម្អាងការគឺសូមតេតតងទៅសុខាសម្អាងការបូតានិងពាក់មីសម្អាងការបូតាដែលមានលេខទូរស័ព្ទ0773 330 330ហើយប្រសិនបើត្រូវការភ្លេងខ្មែរពីខាងខ្ញុំដែលមាននិយត្តិភាពសិលធម៌និងមានការទទួលខុសត្រូវខ្ពស់ហើយខ្ញុំបាទនឹងទៅកាត់សក់ អោយបងប្អូននៅក្នុងកម្មវិធីមង្គលការនោះគឺសូមតេតតងមកលេខទូរស័ព្ទរបស់ខ្ញុំបាទគឺ0115 6725ប្រសិនបើត្រូវការក្រុមកំប្លែងស៊ីធានយកទៅសម្ដែងសូមតេតតងទៅលោកតាវិទើ0150 2៥9បងបងស្រីស្រីដែលចង់ញោះអោយប្រពន្ធបងវិទើប្រច័ន្ទអាចទេបានរៀងរាល់យប់បាទសូមអរគុណ អរគុណច្រើននៅពេលនេះសូមជញ្ជូនលោកស្រីនិងកញ្ញារីរាយទស្សនាជាមួយនៅក្នុងកំប្លែងទាំងអស់នេះដូចតទៅ ហើយពុកឯងហៅងាយនឹងម៉េចក្នុងខ្លួននឹងអត់អីណាឯងបេះដងណាកូនបាទហឹងអញផ្ដាំម៉ាម៉េចពុកដອດពីឪទៅកូនបាទហឹងចង់និយាយអីគេពុកនេះមើលផែសាគ្នាទៅអត់អីទេផែសាខ្លួនយើងឯងពុកពុកឯងកុំបបាក់ចិត្តអីអោបលើមុខអញទេកូនបាទ អីទេប្រានមកអើចង់ថាឲ្យឯងទាំងអស់ច្រិតអឺបបាក់រងថ្ងៃកូននឹងស្អីដឹកដាក់ដឹកដាក់នឹងខ្ញុំទៅឃាត់គេដែរតែធ្វើម៉េចឲ្យបើគេមិនស្ដាប់យើងហ្នឹងឯងអើឯងមិនដងអើទោះដឹកដឹកដកដង្ហើមតែគេតែជាប់យើងនឹងអត់មានយល់អារម្មណ៍ថាពុកយើងឈឺហ្មងឯងណា ខ្ញុំនិយាយជាមួយគេច្រើនដងហើយវានិយាយទៅ6 5 6ឆ្នាំហើយនេះអើនេះចង់ដាច់ខ្យល់គាត់ហើយចាក់ធុងប៉ះលឺលឺអញ្ចឹងបេះដូងអ្នកជំងឺវាលោតតាមទុកដាក់ទុកដាក់វាជឿនកាលថ្ងៃខ្លះវាមិននៅសោះហ្នឹងវាចាក់ញេចោលអញ្ចឹងហ្នឹងចាក់បើកចោលមិននឹងសមរឿងហ្មងណាញេចេះស្ដាប់គ្នាយល់ចិត្តខាងឯអត់នៅតែមួយឆ្កែនៅព្រោះក្រោយអូឆ្កែព្រោះណាគេណាហ្មងគាត់ឆ្កែបើមែន ខ្មួយអើយអូមានសួរចាំចាំយាយថាឆ្កែនៅនេះឆ្កែខ្ញុំបានថាអីមកពុះខាងមុខណេះជំរាបសួរមើលអ្នកតើអើកុយកុយលេងមកអើកុយលេង សាប់មិនទៅហើយជំងឺនឹងកាត់ហ្នឹងហ៎តាមរោគវាមិនសូវអីទេឈឺចិត្ត ឈឺចិត្តស្អីឈឺចិត្តរឿងអ្នកចិត្តខាងមិញអើយបោកមកញេផងវាស្រែកលោឡារាល់ថ្ងៃផឹកស្វងដល់យប់យប់ជ្រៅហើយយើងហាមបានអញ្ចឹងគាត់ឈឺតិចតួចហ្នឹងព្រោះឲ្យដូងគាត់ធ្វើទុកអាមីងហេតុបើហាមបានខ្វាន់បានអញ្ចឹងយើងទៅប្តឹងគេទៅដឹងណាមិនកើតមិញគាត់នៅគេហូបចុកផ្ទះគេប្តឹងគេបានដែរអូយើងប្តឹងគេយើងប្រាប់គេបើប្រពន្ធយើងនិយាយមិនស្ដាប់អីមិនស្ដាប់យើងទៅប្តឹងដល់ប្រធានភូមិអីឲ្យគេជួយស្រួលណ
ឲ្យលោកបងណាមើលតែជំងឺអីចាអរគុណអ៊ំអឺតាអឺខ្ញុំលាសិនហើយណាខ្ញុំអស់កម្លាំងតាតិតណែជួយដេញឆ្កែតិចទៅវិញអញខ្លាចឆ្កែហ្នឹងណានេះអឺឆ្កែវានៅក្រោយផ្ទះវិញអ៊ំអូវាទៅក្រោយផ្ទះទៅវិញហើយអឺឆ្កែខ្ញុំរៀងកាចតិចអ៊ំអើយកូនអើយយើងដឹងគិតមិនទេវាលបងជាប់គ្នាអញ្ចឹងបានដាក់ជាលេងអ្ហ៎ៗៗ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 
บคลีบนเนี่ยอ๋อตาปีแกส่งวังเลยพ่อแม่ยายเนี่ยไอ้กุมยมตุกกระบาจัวกุมไอ้ได้กระบาบัดจังมันทันเนี่ยไอ้เชี่ยมันรู้เหรอเตี้ยไอ้อ๋อสนาพักเฮ้ยวุ้ยเนี่ยไอ้จวนไม่หลังปองเจอน้าบัดจิตุกบัดเจ็บมองผมมวยเปิลชนะนี้มองหรอกอะไรไอ้สุดท้ายโอ้ยเนี่ยเอ้ยเตียงเนี่ยชัดข้างสุดแต่พักเลยลูกไอ้ยังฮะบอกไอ้พวกแกจ้องอย่าทายืนในเตี้ยจะคณิคคืนเหมือนจ้างจังบอกไอ้อาชีพใส่กว่าแต่กว่าทอมฮาวแต่ไม่จ้างถูกปะฮะกรอยนะบ่อดสกเช็ดแต่ประดังเมาดังอ่ะห่อมอห่อมอไอ้ไอ้ตาลูกประดังก็คลาดบอกไอ้จะเมื่อไงคอยบอกไอ้เป็ดเชื้อขู่ซาเนี่ยไงคอยเทียร์เลยบอกไอ้ไงแต่ใส่ไปเลยมั้งใส่ไปเลยมั้งแต่จ้าแต่บอกไอ้จ้าจุดเราอย่างเดียดต่อไอ้ต่อหมดมันนึกใส่เย็นใจโยนคณิตมันจะหายเสียยมมันแม่เจ้านายดิแบบไม่ใหญ่สู้อ่ะน้ำก็แบบไม่อ่ะอ๋อจะอาจจะใจอ่ะไอ้สู้อ่ะกลางไปกี่เดียวมั้งเดี๋ยวสังเกตจังตัวนวดมายุบย่ออ๋ออะไรปนตัวแปรมันรึกแปรรึกรึกไงไอ้มีเจ้าจุดไอ้นาวู้สันมาทาวจริงเด้อไอ้เล่นอ้อร้องไหมอ้อร้องได้เห็นมืออันนี้อันนี้เห็นมาเห็นมานะเห็นมือเองเนี่ยทำไมต่อนี่ล่ะเดี๋ยวนี้เดี๋ยวนี้มาเจ้ากระโอเคต่อมาเจ้ากระโอเคเนี่ยตะกระโอเคตะไปนี่มานะเห็นយាយចេះគ្រប់ក្រងស្គប់ស្ថានភាពស្ថានភាពបងប្អូនប្រជាពលរដ្ឋត្រូវរៀបការជាបន្ទាន់បើមានភាពចោរកម្មអីអូនហើយអូជួយផងពូនិយាយមួយមួយនិយាយមួយមើលបើមកដល់ប៉ោះពូអត់អីពូជួយហាប៉ូលីសក៏បាននគរបាលក៏បានពេអឹមក៏បានអញ្ញាធិការក៏បានឲ្យតែជួយខ្ញុំបានត្រូវហើយសមត្ថភាពចេះសិនមករៀបអីពូជួយឲ្យបានរឿងធំធេងណាស់លោកប៉ូលីសរឿងស្អីគេពួកក្មេងស្ទៀវមកក្រុមវានាំគ្នាផឹកស៊ីសំបងវាសំបងស្រាយណាស់វានាំគ្នាទៅជក់គ្រឿងញៀនពេលដែលវាពុលគ្រឿងញៀននោះវានាំគ្នាមកក្រុមនោះដើរវាយអ្នកភូមិអូសឹកទោសព្រមបន្ទាន់អស់បាទវាយអ្នកភូមិរៀបអាខ្លះបែកក្បាលអាខ្លះបាក់ជើងអាខ្លះដាច់កមិនព្រមប៉ុណ្្នឹងអាក្មេងស្ទៀវនោះវាទៅដាស់វាទៅទៀលហើយមិនអាយរបស់វាវាយតែទៀតម៉ែវាមិនឲ្យលុយសឹកតែគុកឲ្យសឹកទោសកាប់មកដៃវិញបីក្បត់កាប់មកដៃទៀតអូមកជីវិតមកជីវិតអូទៅតាមទៅតាមផ្លូវធំគឺចោលអានន់អរិយកម្មអាហើយដល់ពេលអ្នកភូមិទៅជួយមកដៃហ្នឹងកាត់អ្នកភូមិដាច់កោពីអ្នកទៀតអូឥឡូវនេះមានតែច្បាប់ទេដែលអាចជួយនួនខ្ញុំទៅសេះរៀបកម្លាំងប្រដាប់អាវុធចុះទៅចាក់វានៅណាតំបន់ណាស្រុកណាបាទនៅស្រុកណាតំបន់ណានួនកម្លាំងខ្ញុំនិយាយលេងទេហានិយាយលេងតាណែគ្រឿនឯងមិនត្រូវលេងសោកជាមួយសមត្ថកិច្ចទេណាឈប់ហ្នឹងឯងមកឯក្រោយមានទោសឬអត់លេងលេងហើយណាហ៊ានហីទៅវិញមកចេះបើចេះមានអាមនុស្សចឹងដែរសែបអើអត់យល់ពីច្បាប់ទម្លាប់អាទឹកហ្នឹងនៅសុកភូមិទៅសុកភូមិមួយយើងហ្នឹងកូនតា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 រឹមយើងហ្នឹងមកទៀតណាអូយនេះໄທពួកក្មេងស្ទៀវមកភូមិនោះអញកាប់អាពែកមួយឲ្យឈឹមអាយ៉ាក់ក្បាលអ្នកបង
นูนักไอ้ป๋องอุ้ยบองอ่ะจุ๊บนะจุ๊บมาอานาบายគ្នាตะจับพวกอาบายมั้ยอากาศគ្នាมั้ยញ៉ាំថាលេងថាអាអូឈាមនេះឈាមនេះលាក់ជាធ្វើលេងមើលមើលចាប់ពីយកយកដាក់ដាក់ចាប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 ់អត់ទេគ្រឿអេសែហេអេសែបែចាប់វាធ្វើអីមិនដឹងវាឈួតហ្នឹងអាហ្នឹងឈួតពេញកាគួតតាអូឈួតលេងសងចាប់តែអឺដឹងអីធ្លាប់ជួបហើយណែអានឹងតែចឹងសោយទេណាហើយឃើញឈប់មកចឹងឯងខ្ញុំការងារច្រើនណា24ម៉ោងទៅអត់អត់អាចឈួតអីនៅជលក់លាក់បថាគេកាប់គ្នាមកលុបពលទុកសមាតាចាំឆឹងឆឹងណាអេកោតរឹមមួយឈួតលេលើលេលើលេអឺរិះខ្សែខ្សែវាទៀតអានេះលេដល់នេះដល់មិនអាចយកប៉ោះភ្លីសធ្វើកន្លែងលេបាត់ពួនមែនហ៎បាទអាចយកប៉ោះភ្លីសធ្វើកន្លែងលេបាត់ពួនមែនបាត់ពួនហ្មងអត់ទេអត់លេងសើចទេណាអត់មានលេងសើចដូចដូចពួកអានោះទេណាលេងសើចទេអានោះវាដេញវាយខ្ញុំហ្មងណាគេវាយអានេះមកស្ទីល16ស្ទីល16ហ្មងតែមកកុំលេងសើចក្រោយអូយមើលប៉ូលីសចេះមើលប៉ូលីសមិនមែនណាអោខ្ញុំគាត់ឈឺហើយអាផ្ទះពាក់មីនឹងវាវាលោឡាបោកបោះដូចនោះហ្នឹងដល់ពេលខ្ញុំទៅនិយាយស្ដីទៀតវាដេញវាយហ្មងណាអូផ្ទះផ្ទះផ្ទះពាក់មីហ្នឹងឯងបំអាពាក់មីហ្នឹងវាវិនិច្ឆ័យរៀបការគេរៀបការច្រើនករណីអាពាក់មីហ្នឹងហ្នឹងហ្នឹងហើយឥឡូវវាលោឡាដេកបានហ្មងគាត់ជប់ហ្មងអត់ដែលហ៊ានមកផ្ដឹងទេខ្ញុំទៅជិតខាងវាចាក់បាសចាក់អីលឺដោះប៉ោះយើងមេចាក់ទៅចាក់មកម៉ានមកម៉ានដែរអូជួនកាលវាសេរីចោលហ្មងពីម៉ោង7ព្រឹកដល់ម៉ោង1យប់ហ្នឹងពេលអត់នៅផ្ទះចាក់ដែរថ្ងៃអត់នៅផ្ទះក៏ចាក់ដែរចាក់ចោលហ្មងជេមៀនហ្នឹងចឹងដែរអត់ទេគួរទៅទៅណែនាំគាត់ទៅកុំឲ្យធ្វើចាក់វាប៉ះពាល់សិទ្ធិអ្នកជិតខាងហ្នឹងហ្នឹងហ្នឹងក្បីបើតាយើងមានសិទ្ធិរៀងៗខ្លួនមែនតែយើងប៉ះពាល់សិទ្ធិរបស់គេតែអាចទៅណែនាំបានទេវាខ្ញុំអត់សំខាន់សិទ្ធិទេសំខាន់ឲ្យខ្ញុំបើឈឺវាអត់ដឹងអាហ្នឹងអាចសំខាន់ឈឺហ្នឹងទោះក៏មិនឈឺតែតែអីចាំជួយអន្តរាគមណាបាទយើងណាអោចង់កូនណាបាទចង់បានសម្រាប់តែឯងឯងចាំមើលសិនអីបើជុំទៅធនអ្នកយុទ្ធធនអីយល់តែចាំបាញ់ទៅអីនេះក៏មកចេះឆាច់ឆៃឆៃថេរបស់ខ្ញុំហេឆៃចេះចេះតាមតែបាត់តាមតែបាត់លោកឯងឆៃទៅទូសាក់ហ្នឹងឯងឯងឯងទៅមកឡាណែអូយអាយ៉ាបើចាំឲ្យឆ្លោះគ្នាចាំចាំចាំឲ្យនៅឆ្លោះគ្នាទៀតអីទៀងជើងកូនទៅអីសុំមកក្រៃបើអើកូនឯងណាអាឡេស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 អត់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 មកប្រឹងបលិទៀតហ៎ហ៎ចាប់ចាប់ព្រៃឯងប្រឹងបលិចាប់ព្រៃឯងពុទ្ធោពាក់មីណ៎ស្គាមអត់មានធ្វើចឹងពើហង្សានោះគ្រូសាអញ្ចឹងអរេអត់ខ້ອຍផងនេះអើយលោកហើយម៉ែម៉ែខ្ញុំវាយខ្ញុំឡើងចុះដៃក្បាលនេះបាត់បាត់ប្រពន្ធពុទ្ធោអើយបាយផ្លោឃើញណែណែណែមើលលោកបលីលោកបលីអត់ដល់អ្នកមែនបាយគេយកពេញមកជិះណែណែអាពេលលោកបលីឯងអត់ទាន់មកវិធខ្ញុំឡើងវល់មួយប្រាំតណែណែណែស្ដាប់សមត្ថកិច្ចអត់ហ្នឹងសួរថាអត់ទាន់បានវាយផងអត់ទាន់ឆ្លោះផងប៉ុណ្ណឹងបាយមិនចាប់ទៅណែណែគេថាដឹងខ្ញុំប្រហែលថ្ងៃរាប់រយខែហើយគឺថាមិនធ្វើអកណីហ្នឹងឯងអូមេអូមគ្រួសារខាងលបក្រូចខាងលោកតាក់ស៊ីហើយគាត់ឈឺផងចឹងចាក់ធុងបាសមួយថ្ងៃមួយថ្ងៃពោះពោះងៀតជុំផឹកស៊ីឡូឡាមក2មក3គាត់ចាប់ទៀតរួមខោដៃឈរចាក់ធុងបាសសឹកខំធុងបាសតែឯងជាប់គុកអត់ទេពត់ធោខ្មោចជីមជួយផងណែពុកអត់ត្រូវណែស្ដាប់ខ្ញុំណាចិត្តខាងណាទោះបីយ៉ាងណាក៏ដោយយើងត្រូវចេះគោរពសិទ្ធិគេទោះបីយើងមានសិទ្ធិរៀងៗខ្លួនក៏ដោយតែបើយើងប្រើសិទ្ធិហ្នឹងទៅលើគេខ្លាំងពេកដូចជារំខានដំណេករបស់គេក៏អត់បានច្បាប់គេសុំសុំទោះលពូខ្ញុំមិនដឹងថាលពូរៀននោះតែម៉ានណាដឹងណាបាទតែគាត់ចាក់រីខ្ញុំមិនរៀនគួរទៅយកបានដែរណាខ្ញុំចាក់ផ្ទះខ្ញុំទេណាពូផ្ទះយើងក៏ដោយត្រូវចេះគោរពសិទ្ធិគេខ្លះមិនឲ្យថោកមិនអាចមានបាយណាណាណាចាំមិនទៅផ្ទះលើតែឯងអាចមានអាចមានទោះតើឯងនោះខ្ញុំយកពាក់ឯងទៅប៉ុះឡើយណាណាកុំកាន់កំភ្លើងសមត្ថកិច្ចណែណាអាចលោកបលីជាប់ជាប់លោកបលីមានច្បាប់ដែរវាយឆ្លោះគ្នាប្រៃប៉ុនឯងមានច្បាប់ទួតណាអានឹងពើហង្សាក្នុងគ្រួសារខុសច្បាប់មួយគេឆ្លោះគ្នាតែរឿងឡូឡារត់ថ្ងៃអត់មានពេលសម្រាប់គ្មានថ្ងៃប៉ុនថ្ងៃទៀតខុសច្បាប់មួយហើយពូឥឡូវខ្ញុំសួរពួកឯងរំបើមិនហេតុថឹងបាសឲ្យបាយរំមិនអត់ទេណែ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 គេមានប្រៃគេប
vai bong cùng nhom vô tàu phong nè nhom prab na pẹt mi na kê mình ao dương chụp liên sờ bay ấy té du du mà đón cái ăn thì say té dương thử vô cái nọ miên một cha vô lệ rồi ngay mong rồi mui là mong riêng này đau mỏng bay mỏng buồn phơi rồi ngay mong rồi ngay nó xua pẹt mi chụp chụp cái gì tới bao mình chụp té nhom vô tàu phong ha คอมเมนต์เข้าหาเข้าจับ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 เข้าจ
ก็เข้าได้นะยมดังเคยแต่ยมนั่งประเทศกริ้วจุกตะมูได้ภูมิดังอ่างกมอ่างกมอ่างนะแปะเจ้าเนี่ยมันจังดังตีปนได้เอายมกอดชื่อทุนปีแต่จังยมก็ខ្ញុំមិនដឹងទេខ្ញុំទៅប្រាប់ប៊ូលីឲ្យជួយណែនាំទេឥឡូវសុំទៅឆ្លប់ទៅគាត់ស្លាប់ចាក់មីក្រូអត់ចាក់ជាសិទ្ធិរបស់កម្មវិធីគេប្របីនេះរបស់គេសពប៉ុណ្ណឹងគេចាក់ហើយហ្នឹងហ่าបងឡូអញ្ចឹងឥឡូវខ្ញុំដឹងខោឥឡូវក្រោយមកសុំទោសបាទមកជឿគ្នាអូម៉ាសុំទោសមីក្រូតោះអូឲ្យអ៊ំសុំទោសឲ្យអ៊ំអីនឹកឃើញសំខាន់អ៊ំឯងណាអត់ទៅសើអ៊ំរស់បានយូរក្រាន់តើអ៊ំអីទេក្មួយចាប់ភារកិច្ចខ្ញុំហ្នឹងខ្ញុំគិតលាទៅវិញណាគ្រប់បច្ចុប្បន្នថ្ងៃហ្នឹងស្រឡាញ់គ្នាក៏រូបសិតគ្នាទៅវិញទៅមកចិត្តបាទអរគុណណាអរគុណណាប៉ូលីសនេះខានឃើញមកយូអត់ទៅមកពីអូស្ត្រាលីអត់គាត់នេះអូស្ត្រាលីនេះមកព្រាមអប់រំអីព្រាមអ្នកអូស្ត្រាលីអប់រំណាអ្នកអើយធ្វើម៉េចអត់ទេឥឡូវចេះណាអន្តិតអត់អីទេយើងចាក់ទៅក៏តែម្ដងមកកាលហើយកំបើកលឺពេកបាទឥឡូវចេះទៅយើងត្រូវគ្នាវិញសូមមកបត់ទៀតរួមបាទអ៊ំណាអ៊ំណាអ៊ំអត់ទៅអត់ប្រកាន់អីទេបាទយល់យោគបាទអរគុណពីផ្ទះលោកតាសូមស្វាគមន៍ម្ដងទៀតគឺជាវគ្គបញ្ចប់ចា៎វគ្គនេះបងប្អូននឹងទស្សនាកំសាន្តនៅរឿងកំ pl ែងនៅសម្ដែងនៅក្រុងកំ pl ែង CTN បាទមុននឹងជួបមកក្រុងកំ pl ែងពីកម្មវិធីផ្ទះលោកតាក៏សូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺទៀតដែរពួកឯងនេះដល់ងាប់ទៀតហើយអើក្រោយអើយអើអូអត់ដឹងពួកឯងណាអើយហត់ណាស់បើអើយអូយអញអត់ដឹងថានៅក្នុងព្រៃឃើញទេបងម្លឹងម្លឹងអាសបោឃើញទេឃើញទេលោកកោយរែងភ្លេចមកបើមកសាននេះសួយអត់ប៉ះពួកឥណ្ឌាហ៎មកសាននេះសួយអត់ប៉ះកុំមុំអូអត់អីទេយើងមកប្រាថ្នារស់ត្បូងទៅរយមិនទៅអញអញយើងពួកនោះទេនេះឃើញទេរាប់ម៉ឺនដុល្លារណាអានេះប៉ិនថ្មកាត់ស៊ីហ៎ឯងអញជីអញធំខ្លាន់ធំខ្លាន់ធំច្អាតអាបអាកាក៏ចពងមកដុំមកបែងជួយអីឡាមកមកឲ្យលាក់ឲ្យលាក់ឲ្យលាក់ហ៎ឲ្យលាក់មែនទេនោះនេះបងមកដុំបងមកដុំអញជីជីខឹកខ្សែតបងមកអូខ្សែតបងគេមកព្រៀបអញតាក់ទៀកណាអីគេបងទូងភុចមកអូជីប៉ាប៉ាមីនមីនរុជិតទុរេនហាវនៅនឹងហាវនៅនឹងហាវតាសើយគេនេះមកអត់ចំឌីចំកុំមុំស្អាតណាអញបាត់ជួអារវិជ្រុលជ្រើមទៅតាមឌីអស់ហ្នឹងបានជួវិញជីកនឹងបានមិនគុចទៅមករោស៊ីមែនមករោលេងទេណែហើយហើយណាយើងរោស៊ីចាំបាយទៅដល់ដឹងប្រពន្ធកូនអញជ្រើសបាយនឹកឃើញស្អប់ពួកអាប្រមាណអ្នកមុននឹងឲ្យបាយស៊ីអត់ប្រយោជន៍មែនតើឲ្យបាយស៊ីមានកម្លាំងដល់ញ៉ែស្រីចោលពុនចោលកូនទេយើងមកជាមួយគ្នាគេថានៅផ្ទះដៃដល់ទីនៅព្រៃដៃនៅផ្ទះអានៅផ្ទះឥឡូវនិយាយចេះហើយណាក្បោងនេះហាតែបើតាឯងដឹកនាំមែនប៉ុន្តែឯងសុំឲ្យពូស្លែងគាត់ចាស់ហើយគាត់ចំណាច់ចានជាងគេបន្តិចណាយល់ទេតែតាមតាបងប្អូនយល់ទេពួកគាត់យល់ទៅពួកគាត់មិនបានចាយម៉ានទេគាត់ចាស់ហើយតិចទៀតណែហៅបាយអ៊ំសាបាយតាតាមអាយុហានៅផ្ទះម្ដាយទីទីនៅព្រៃម្ដាយហៅណាអូចុកពួកអូអីយ៉ាមូលមកវិញអ្នកតាធ្វើឲ្យតាតបតដល់មកបាយមូលមកឯងទៅអ្នកតាធ្វើអីតាធ្វើអីប្រយ័ត្នខុសមាត់ខុសកោអាពេលនេះអូអានេះចុចជួយមកណាអូអេឯងប្រដាំអញស៊ីបាយអត់ទេនោះស៊ីទៅ
ឲ្យស៊ីអើអញស៊ីចៅហើយកើតឲ្យស៊ីបាយសោះចៅគ្នាអីកុំស៊ីចៅគ្នាអានោះតិចខំវត្តខុសកទៅចាំចាំគ្នាមកចាំយើងពុកជុំគ្នាក៏ពុកគេមកយើងស៊ីបណ្ដាបណ្ដាទេវាឲ្យស៊ីតាចាំចាំគ្នានេះស៊ីបណ្ដាបណ្ដាទៅវាឲ្យស៊ីតាចាំគ្នាចាំគ្នាចាំគ្នាគេថាឲ្យស៊ីចាំគ្នាដែរស៊ីទៅមានមកទៅស៊ីតាអេវ៉ាជុំគ្នាអត់ឃើញខ្មៅចឹងអញហើយហេពួងហោះពួងហោះពួងហោះអើពួងហោះពួងហោះពួងហោះអឺពួងហោះពួងហោះពួងហោះអឺចាស់ទឹកចាស់ដៃអើយកូនចៅសុំអើយមាញ់ហើយឃើញយើងទៅអឺចាស់ទឹកចាស់ដៃអើយចាស់ទៅទៅកូនចៅអូសាច់ហោះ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 អើយអើយកូនចៅចូលព្រៃខុសមាត់ខុសពាក្យសុំកុំបកកែផ្កានអីលោកអើយអរុករៈអ្នកតាអាក្រូចពីគាត់ច្បាស់ម៉េះស្លេកភ្នាស្លេកភ្នាអាស្លេកអេអត់និយាយគេថាចូលព្រៃកុំអត់ឆ្លើយអាតាពីចើមអូស្គាល់ឈ្មោះចាំចូលព្រៃកុំអត់ឆ្លើយឯងស្គាល់សំឡេងយើងអត់អត់ស្គាល់គាត់កុំស្គាល់ស្គាល់មកកាច់កងអាគ្រឿងណៃប្រាប់វាទៅអញឈឺចាប់ណាស់ពីសាច់ហោះវាក់វែកអំឡងផងកុំអើណែអត់វិញអើអើអើមើលឃើញហ្អាយឲ្យវាមើលឃើញហ្មងមើលឃើញហ្មងចូលឲ្យអ្នកទាំង3មើលឃើញពួកយើងធ្លៀមជីវជីវជីវអូបាត់បាត់ខ្លាចទេបាច់ខ្លាចទេជុំជុំជុំកំប្រត់អញមើលឃើញទៅហើយចំណុចហើយអូអញមើលឃើញហើយអូអាកៃដូយើងមិនមែនមនុស្សធម្មតាទេអាម៉េចបានពួកឯងទៅងាប់គេពួកឯងទៅតាមស្រីទៀតអូយើងឲ្យច្បាស់ទៅតាស៊ីតាស៊ីតាស៊ីអីតាស៊ីហើយហើយគេទៅតាមឌីអេគេទៅតាមឌីគេមុខគេយកឌីមុខដូចផ្កាយចោមកនោះអាឡាថាអាចប់មីអាចប់តាមានអីតិចជួចមកមកមកអាណាណាក្រុមគ្នាអង្គុយអញប្រាប់ព័ត៌មានប្រពន្ធឲ្យជុំអូគួយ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 អញអូនឹកឲ្យខ្លាំងណាស់អើយអាពួកមកអញប្រាប់ហើយទៅយំសោកឯងអាយកប្រពន្ធឌីឲ្យឌីអូកណ្ដោមើលមុខដូចផ្កាយចោចឹងពួកណាអញមិនថាអញកសើចង់និយាយថាស្រីឌីសជីកដបងស្រាប់នឹងចេះយកហើយណែសើមកណែអញប្រាប់អាគ្រឿនម៉ៃឯងយំយំអស់ទឹកយំឡើងហៅព្រេកបោកព្រេកប៉ុណ្ណាយំយំទៅបើអញងាប់បាត់ហើយអាចឹងប្រពន្ធហាក់ពាក់ហ្នឹងឯងហ្នឹងទៅរត់តាមស្រីអញប្រាប់ហើយឲ្យដឹងណាយំនឹកឯងណាប្រាប់ឯងពុកតែនិយាយតែកៅនិយាយទៅអាហ្នឹងទុកសម្រាប់បាយកាត់តែអញរនិយាយដាក់អញទៀតអញប្រាប់ឲ្យដឹងថាអញបានហើយអញនិយាយការងារតែទុកឲ្យវានិយាយទៅកុំកាត់វាអឺអញមកដបងសាមុនពួកអញរដបងបានហើយហ្នឹងអាពាក់មីអាស្បែកថោកអាឆ្កែហ្នឹងគេទៅបងយកបាយចឹងមកប្រកបយកឲ្យដាក់ឲ្យពួកអញស៊ីពួកអញអត់ដឹងសោះវាខំនិយាយល្អស្អីហ្នឹងមកព្រៃណាយើងរួមសុខរួមទុក្ខជាមួយគ្នាអើបើអញស៊ីអាហ្នឹងស៊ីហើយបើអញបកាច់ពុលងប់ទាំងអស់អាឡូវបងឯងមិនជឿទេអាណាមួយក្នុងចំណោម3នាក់ហ្នឹងឯងស៊ីនេះអានេះវាបពុលឯងទៀតហើយឯងស៊ីហើយឯងនឹងងប់ដូចអញចឹងបាយនឹងឆ្នាំពុលទេសំឡាញ់ខ្ញុំជឿវាពុទ្ធោសាច់មានឆ្នាំពុលអើសាច់មានឆ្នាំពុលអឺបើបើឥឡូវចេះបានបើអត់ជឿឯងធ្វើពុតជាងាប់បន្តិចទៀតវាមិនសំដែងឲ្យមើលថាចរិតថោកទីរបស់វាវាយ៉ាងម៉េចអើហើយវាអត់មើលឃើញពួកអញទេអញខ្មោចហើយអើតែធ្វើប្រកាច់ងាប់ឥឡូវឯងធ្វើជាងាប់ទៅហើយឥឡូវយកបាយនេះលាក់យកអត់ទេ
ឲ្យវាសារភាពភ្លឺណាស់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 យ៉ាយ៉ាទៅបង្ហាញអូបង្កាច់ដល់គ្រឿនឲ្យដល់គ្រឿនឲ្យដល់គ្រឿនទេអូអូដល់គ្រឿនបន្ថែមទៅបន្ថែមបងយកចែកម៉ែហែងបានលើអញទាំងអស់សាក្រោយទៅយក4ប្រាប់អ្នកមកទៀតងប់ឲ្យស្លាប់ភូមិតម្រងទៅសិនដឹងខ្លួនទៅដឹងខ្លួនណាងឹបងឹបមកវាតោលហើយនេះងឹបឯងអាចគួរទៅទៅឲ្យឆ្លើយបាយបាក់អូអាធ្វើលេងតើឲ្យធ្វើលេងតើពួកដែកឯងស្គាល់អញអត់ណាគេអីអតាក់ស៊ីនោះអញតន់មើលឃើញទេប្រែកន្លោអញមើលឃើញសិនទៅឃើញហើយអញឃើញហើយហើយធ្វើជែវជែបាញ់មើលឃើញជែវអូយអានេះមានបែបមានបាត់ណាអញថតផុស Facebook ជឺជឺមិននៅថោកទីដោយវានឹងមិនបាច់ធ្វើជែវកណ្ដៃទេធ្វើជែវកូនជែវបរោះរកគុជលួចបន្លំឯងឯងឯងទៅសោយសោមទៀតពាក់មីអាយើងមិននឹកស្មានថាគំនិតឯងអាក្រក់បែបនេះទេនឹងបើសិនជាអញចេញមកតន់ណាអើឯងស៊ីបាយនឹងឯងត្រូវងាប់ដែរងាប់បាត់ដូចពួកអញឥឡូវនិយាយទៅសារៈសុខភូមិយើងបើថាគ្នាខុសផ្ដៅផ្ដៅគ្នាទៅអត់ទេឥឡូវមិនបាច់ទេយើងបដៅវាម្នាក់មួយជើងទៅក៏ងាប់ទេយកទៅឲ្យច្បាប់ដោះស្រាយនឹងត្រង់មិនច្បាប់ដោះស្រាយទេឲ្យស៊ីបាយនឹងរំរងអេស៊ីមិនបាយសាឆ្នាំពុលស៊ីមិនអាហ្នឹងហើយឲ្យទៅឲ្យគេចាប់វាឲ្យស៊ីបាយយើងឥឡូវនេះអញ្ចឹងសម្រាប់មនុស្សដោះស្រាយតាមច្បាប់តែសម្រាប់អញខ្មោចអត់មានច្បាប់ទេបើឯងមានជំរឿសពី1ស៊ីបាយហ្នឹងទី2គឺអញទុតប្របាក់កឯងឥឡូវជំរឿសស៊ីបាយងាប់ទៅស៊ីក៏ងាប់អត់ស៊ីក៏ងាប់ជំរឿសសុខចិត្តស៊ីឲ្យងាប់ទៅចុះឯងតាគេបាយប្របាក់កវាយបបាក់កោឈឺបើស៊ីបកាត់គួរគាត់បានកំ pl ាយឥឡូវវិស័យឆ្នាំ7អាយបាយបាយបាយចុះចុះចុះទុកទីលានវាបកាត់ចុះចុះទៅឆ្ងាយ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 ហើយស៊ីនេះវាបកាត់ដូចអញទាំងហ្នឹងហើយវាយបបាក់កោហ្នឹងហ្មងទៅកាច់1 2 3កាច់តែយ៉ាឯងធ្វើមិនសមដល់អាគ្រឿនទេហ៎ឯងមកងប់ណែឯងទៅងប់ហ្នឹងសិនបកាត់សិនឲ្យវាបកាត់សិនអាបកាត់សិនហ៎ហ៎អេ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 កាច់ចេះអីកាច់ចេះរងអូញ៉េអូងងងអេងងទៅពងទឹកស្នោតមិញពើអាក្រក់មុននឹងក្រោយវាគិតមិនរួចអានេះគេថាឈាមស្រែកស្បែកហៅបឹមបឹមបឹមអាឡូវមិនបាច់និយាយច្រើនទេយើងនាំគ្នាទៅផ្ទះបោះយើងវិញតាមបីយកតំណែងប្រាប់អ្នកភូមិណាក្រូចចាំយកប្រាប់ឲ្យគេធ្វើបនអន្តិសុសលហើយប្រាប់ប្រពន្ធឯងផងថាឯងអត់ដែលមានស្រីទេធ្វើបនធ្វើអីឲ្យអ្នកទាំងអស់គ្នាទៅចាប់ជាតិទៅអីទៅណាអាចើមឯងទីបងតាក់ស៊ីប្រពន្ធមកឯងភីមហ្នឹងហ៎ទីអាចើមមកអាចើមនេះទៅអត់ទេអញខ្មោចនៅអាចបានទៅទៀតតើឥឡូវយើងយកទៅបុកចែកអ្នកភូមិយើងទៅបនធ្វើទៀតអត់ទៅណាបាញ់ឲ្យវាងប់នៅហ្នឹងទៅហេណាមាននៅហ្នឹងឲ្យស្រុកសុកសានមើលវាផងនេះអាឈាមហៅស្បែកហៅមកជើងតែយើងទៅយូរមកនេះមានអារម្មណ៍ដូចខ្ញុំអត់តិចតែមានស្រីដូចគេអ្នកមាត់មីនឹងនិយាយចាំឲ្យស៊ីផលមកបាត់ប្តីយើងមិនសាវ៉ាទេប្តីខ្ញុំស្លាញ់ខ្ញុំណាមកចាយប្តីអីមកវិញណាបងអត់ទាន់ឃើញមកចាំមើលប្រៅហ្នឹងណាតែមានស្រីដូចប្តីខ្ញុំដែរទៅមុតឲ្យមកមួយទៀតអញមុតស៊ីស្បែកជើងហ្នឹងឡើយមែនទេប្តីខ្ញុំទៅបាត់យូរអញ្ចឹងណាទៅបាត់យូរហើយគ្មានតំណែងអីទេដល់មកវិញហ្នឹងណាមានលេចលឺអីហ្មងអីអាហើយរបស់ពាក់មីក៏គួរឃើញហ្នឹងអូញ៉ាំណាអីមកនៅណាអីមកនៅនេះទៅនឹងពង្សួនទៅយួនអីនេះឯងហ្នឹងខ្ញុំនៅមិនប៉ុនមកខ្ញុំមកចាស់ហើយខ្ញុំភ័យហើយប្តីខ្ញុំមកទៅបីគាត់ទៅយូរមកវិញបានដបងច្រើនអត់ដូចប្តីអ្នកភីមទេទៅតាមឌីបងឯងកុំនិយាយចឹងណាខ្ញុំគប់អ្នកភីមមកណេះមកណាខ្ញុំអាណិតណាអ្នកភីមបើថាគេមកទៅនៅផ្ទះខ្ញុំក៏បានដែរឯងនឹងខ្ញុំអីទេទៅនៅផ្ទះខ្ញុំក៏បានដែរឯងគាត់ទៅទៅមួយខែណោះបងឯងមកវិញណាចាំមកចាំរៀបលាចាស់ខ្ញុំឲ្យប្តីខ្ញុំមកដែរហើយណែខ្ញុំអាចខ្ញុំខ្ញុំទៅហើយអ្នកប្តីខ្ញុំមកអត់ទេខ្ញុំតែគាត់មករកខ្ញុំអត់ឃើញអុយប្តីខ្ញុំទៅរកប្តីខ្ញុំបងនិយាយប្រា
មានរឿងណាអគុយសិនអគុយសិនមកអគុយសិនមកនិយាយសិនអគុយអគុយអគុយសិនខ្ញុំខ្លាចតែប្តីខ្ញុំគាត់មករយខ្ញុំនៅទីអត់ឃើញណាបងចូលរួមសោកស្ដាយផងណាមិនហ្នឹងបងមានរឿងអីឯក្រួយប្តីរបស់ហ្នឹងឯងចាហើយមានស្រីឥណ្ឌាស្រាតមុខដូចកាយោបាត់ហ្នឹងអូយណាណាអត់ជឿអត់ជឿបងបងឯងនិយាយមែនមែនបងបងនិយាយលេងទេណាណាបាប់ពេញបាប់ប្តីខ្ញុំចេះមានស្រីមានតាំងពីមកវឹកជាមួយប្តីអភិមបាត់ហើយបងនិយាយលេងទេនេះតាណាអត់ទាន់ស្រឡាញ់តាមពិតប្តីអភិមឯងមិនបងបងឲ្យបានជួបគាត់មែនបងបងឲ្យមកថាគាត់មកផងតែទៅជាខ្មោចហើយអាភីមើអូយអើយតាមពិតស្លាប់តាក់ស៊ីអត់មានស្រីមានអីទេមែនអីគឺត្រូវពាក់មីជាអ្នកសម្លាប់សម្លាប់ពាក់មីអូយពាក់មីនេះអត់ខ្ញុំស្ដាប់បងបងឯងនិយាយកុហកប្តីខ្ញុំណាទៅសម្លាប់ប្តីអភិអត់កុហកទេអត់កុហកទេណាមានបងជាសាក់សៃណាពេលដែលរោត្បូងបានហើយពាក់មីនឹងរៀបចំបាយដាក់ខ្លាំងពពុលសម្លាប់អ្នកទាំងអស់ហ្នឹងហើយបងអូអញ្ចឹងដែរពីស្លាប់ដែរតែបានខ្មោចតាក់ស៊ីអត់គ្រឿនមកតាអត់ក្រក់អីតេតដែរឥឡូវគេស្លាប់ហើយអត់ក្រក់បែបស្ដីឯងខ្ញុំហ្នឹងហ្នឹងហើយក្រក់តែឯងស្លាប់ហ្នឹងឥឡូវចាក់ស៊ីគ្រឿនឯងគេសងសឹកឲ្យហូបបាយពុលបាត់គប់បាត់ហើយយើងបទូគ្នាទៅយើងបទូគ្នាក៏អត់ត្រូវដែរណាពោះនេះគំនិតរបស់ពាក់មីតឯងឥឡូវយើងធ្វើបន់អទិសកសលឲ្យគ្នាទៅនេះត្បូងបានមកចែកគ្នាទៅហើយយើងទៅធ្វើបន់ណាណាចាំបានត្បូងអត់ឯងនេះពោះតាងខ្ញុំថត់មកដែរនេះនេះនេះពោះតាងនេះពោះតាងអោយវាយហ្នឹងអីខ្មោចវាយមែនខ្មោចវាយតាមពិតពាក់មីនឹងអាក្រក់ថ្មីនឹងស្អីយិតមិនហេតុអត់ខ្ញុំទៀតណាទៅជាមួយគ្នាទៀតណាមកទៀតណាចុះប្តីខ្ញុំក៏សោយឯងដែរស្អីយិតណាស្អីបាត់ជួយទៅចិត្តសម្រាប់គ្នាឯងតាំងឯងមកអត់ត្រូវទេចែកគ្នាទៅវាបានតិចម្នាក់តិចម្នាក់ចាយទាំងអស់គ្នាទៅម្នាក់មិនងបាន2 300ឆ្នាំទេណាសពប្តីខ្ញុំនៅណាខ្ញុំសុំយកសពប្តីខ្ញុំទៅទីបងសពនៅនោះបងបណ្ដាណីហើយចាំឲ្យខ្ញុំទៅយកប្តីទៅទីបងបាទ